ហើយខាងណាក៏រួមគ្នាមានណាដាក់ត្រង់ឡើងណាណាដូចសូមប្រសងនឹងយានាព្រះអរសាសអំរៃនានីចាស់ព្រះអរអរសាសអំរៃខ្វាយតាមព្រែងគឺសូមប្រកាសថាប្រសងជាការទីតោថាស្រីនៅពេលនេះសូមអរតលីI'm not afraid of the dark.